សួស្តីអ្នកគ្រូធ្វើអីអ្នកគ្រូហ្នឹង សួស្តីកំពុងតែដកថ្នាំ ឆ្នាំអីគេអ្នកគ្រូ ថ្នាំដើមមមាញខ្មោចអានេះបកែស័ក្តិសិទ្ធិព្យាបាលជំងឺណា បានអីខ្លះអ្នកគ្រូជាបាលបានអីខ្លះថាបកែហ្នឹង អានេះជំងឺព្យាបាលបាន3ប្រភេទជំងឺដូចជារលាកតម្រងនោមនោមញាប់នោមតឹងនោមញាប់យប់ឡើងនោមកាហាយនោមក្រហមអីហ្នឹងណា អញ្ចឹង ចាហ្នឹងវាព្យាបាលរលាកតម្រងនោមហើយជំងឺមួយទៀតជំងឺរលាកថ្លើមធ្ងន់ធ្ងរក៏យើងព្យាបាលត្រូវដែរអា អញ្ចឹង ដើមហ្នឹងណា ហើយគេគេយកទៅប្រើប្រាំអីអ្នកគ្រូ ប្រើប្រាស់យើងដកវាទាំងរឹសបេះ មិន ផ្លែ សុំ វាចេញណា សុំសុំសុំចូលចិត្តឲ្យមើលតិចមើល អានេះ សុំសុំ បេះផ្លែវាចេញសិនចាំ អញ្ចឹង យើងព្យាបាលចានេះនេះ បាទបាទបាទគៀឲ្យបងប្អូនមើលឲ្យគាត់ច្បាស់តិច អា មើលមើល នេះរើសវារើសវាក៏យកដែរណា ហ្នឹងហើយហ្នឹងហើយហើយផ្លែអត់យកទេ ផ្លែយើងអត់យកទេបន្ទាប់ ជាបាលបាន3មុខអីខ្លះអ្នកគ្រូមិញភ្លេចអី យើងលាងវាស្អាតទៅអានឹងព្យាបាលជំងឺរលាកម្រងនោមរលាកថ្លើមហើយនឹងជំងឺទាចទឹកធ្ងន់ធ្ងរ បាទ ត្រូវដែរណា ហើយចុះនោមតឹងនោមទាស់នោមមិនអស់នោមសល់អីជាបាលបានដែរ អាហ្នឹងជាប្រភេទជំងឺរលាកម្រងនោមហ្នឹងឯង ហើយគេយកទៅធ្វើម៉េចប្រាប់ជួយប្រាប់បងប្អូនឲ្យច្បាស់តិចគាត់ comment មកគាត់ព្យាបាលឥឡូវគាត់ឈឺច្រើនណាបងអ្នកគ្រូ ប្រភេទនៅការប្រើប្រាស់យើងលាងវាស្អាតហើយកាត់វាជាកង់ជាកង់ហើយងៀត ហើយ វា ហាលឲ្យស្ងួតទៅ ចាងៀតហាលឲ្យស្ ហើយ ងួត ហើយហើយដាំទឹកម៉ាន ដា ហើយម៉ាន ំរយៈពេលមកមកមកក្តាប់ដៃដូចជា20ក្រាមណា អូ20ក្រាម ដាក់មកកាសៀវ2លីត្រមក2លីត្របន្ទាប់មកយើងញ៉ាំតែ3ពេលទេ មានព្រឹកថ្ងៃត្រង់ហើយនិងល្ងាចហើយទឹកដែលនៅសល់ស្អែកឡើងយើងកម្ដៅវាញ៉ាំបានទៀតណា បាទបាទបាទហើយមានគេជាតិដែរនេះគ្រូនិយាយ អូក៏ជាច្រើនណាស់ជាពិសេសអទាចទឹករលាកម្រងងមានត្រូវ100%ហ្មង អញ្ចឹងមានគេជាអញ្ចឹងបងប្អូនយើងយកឲ្យគាត់ប្រើប្រាស់នេះគ្រូកុំកុហកអត់កុហកទេមែនទេ ចាចាអត់កុហកអី អញ្ចឹង ឲ្យ អរគុណ សាកមើល អញ្ចឹងអរគុណច្រើននេះគ្រូណា ពាក់ព័ន្ធជាមួយរលាកម្រងនោម បាទ ថ្លើម បាទបាទ ហើយនឹងទាចទឹក បាទអញ្ចឹងអរគុណច្រើននេះគ្រូណា ចាអរគុណ ដែលដែលបានចែកម្លែក